សូមចុចប៊ូតុង Subscribe និងចុចរុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel VJ សុធានៅក្នុងថ្ងៃនេះមកតាមដានព័ត៌មានមួយដែលតាក់ទងទៅនឹងសុះវីសាយកគំរូតាមអបសកុនកញ្ញានិងរៀបការយ៉ាងហោចណាស់5ឆ្នាំទៀតកញ្ញាសុះវីសាបានលាតត្រដាងស្នេហ៍ជាមួយនឹងប្រុសក្មេងលោកថូមីជាបើកចំហក្រោយពីអតីតគូដណ្ដឹងរបស់នាងលោកមីសាលីបានរៀបការចោលយ៉ាងណាសុះវីសាថានាងមិនទាន់តក់ក្រហល់ក្នុងការដឹកដៃគូស្នេហ៍របស់នាងចូលរោងការឡើយយ៉ាងហោចណាស់5ឆ្នាំទៀតព្រោះនាងចង់រៀបការឲ្យដូចអបសកុនកញ្ញាដែរកញ្ញាសុះវីសាទទួលស្គាល់ថាបើសិនជានាងដឹកដៃគូសង្សារបណ្ដូចិត្តលោកថូមីចូលរោងការនៅពេលនេះគឺ 100% ច្បាស់ណាស់និងប៉ះពាល់ដល់អាជីពសិល្បៈជាក់ជាមិនខានហេតុនេះហើយនាងសូមពេលពិចារណាឲ្យបានល្អល្អន់យ៉ាងហោចណាស់ក៏5ឆ្នាំទៅមុខទៀតដែរព្រោះនាងបានយកគំរូតាមអបសកុនកញ្ញាដែលជាតារារៀមច្បងម្នាក់ជោគជ័យទាំងអាជីពសិល្បៈនិងរៀបការកញ្ញាសុះវីសាបានវិចារថាខ្ញុំចង់រៀបការឲ្យដូចបងអបសកុនកញ្ញាគឺពួកគាត់ស្រឡាញ់គ្នាយូរឆ្នាំមកហើយទើបគិតរឿងរៀបការនេះឆ្នាំនេះខ្ញុំមានអាយុ28ឆ្នាំហើយអញ្ចឹងអាច5ឆ្នាំទៀតនៅពេលដែលខ្ញុំមានអាយុ33ឆ្នាំទើបខ្ញុំចង់រៀបការចំពោះអារម្មណ៍ខ្ញុំផ្ទាល់គិតថាបើខ្ញុំគិតសង្សារនឹងរៀបការនៅពេលនេះគឺប្រកាសជាប៉ះពាល់ដល់អាជីពសិល្បៈទាំងសងខាងអញ្ចឹងខ្ញុំពុំតន់ចង់រៀបការនៅពេលនឹងទេខ្ញុំចង់ឲ្យមានអ្វីអ្វីគ្រប់យ៉ាងជាមុនសិនមុនពេលខ្ញុំរៀបការកញ្ញាសុះវីសាធ្លាប់ជាប់ពាក្យជាមួយនឹងតារាចម្រៀងលោកមីសាលីតែក៏បានចែកផ្លូវគ្នាវិញកំឡុងពេលនាងចូលច្រៀងនៅហង្សមាសកាលពីឆ្នាំ2010ហើយពេលនេះលោកមីសាលីបានរៀបការជាមួយនឹងប្រពន្ធថ្មីចោលនាងបាត់ទៅហើយដោយឡែកសុះវីសាវិញក៏មិនឲ្យចាញ់អតីតសង្សារប៉ុន្មានដែរគឺនាងរកបានប្រុសក្មេងលោកថូមីមកស្អំរបួសបេះដូងហើយពេលនេះពួកគេបង្ហាញភាពផ្អែមល្ហែមដោយគូស្វាមីដែលទើបរៀបការថ្មងថ្មីអញ្ចឹងដែរការពន្យារពេលរៀបការដល់ទៅ5ឆ្នាំរបស់សុះវីសានៅពេលនេះប្រកាសជាធ្វើឲ្យប្រុសក្មេងថូមីភ័យបុកពោះជាក់ជាមិនខានព្រោះមានដំណឹងថាតាំងពីផ្ដាច់ស្នេហ៍ពីអតីតគូដណ្ដឹងមកសុះវីសាមានមន្ត្រីធំធំតាមស្នេហ៍ជាច្រើនហេតុនេះហើយថូមីមិនប្រញាប់ដឹកដៃបណ្ដូចិត្តរៀបការឲ្យបានរហ័សទេចំណងស្នេហាពួកគេអាចនឹងមានការប្រែប្រួលជាក់ជាមិនខានអតីតតារាចម្រៀងផលិតកម្មរ៉ុកបានបញ្ជាក់ថាខ្ញុំនិងគាត់គឺសម្ដៅទៅលើលោកថូមីពុំបានភ្ជាប់ពាក្យអីទេតែចាស់ទុំទាំងសងខាងដឹងឮរឿងនេះអស់ទៅហើយអញ្ចឹងខ្ញុំមិនគិតថាអាចមានការប្រែប្រួលនោះទេចំពោះរឿងនេះមានអ្នកផ្សេងតាមស្រឡាញ់គឺពិតជាមានមែនហើយតែអ្វីខ្ញុំហួសចិត្តនោះគឺមានទាំងស្រីមកតាមស្រឡាញ់ក៏មានដែរខ្ញុំមិនដឹងថាយ៉ាងម៉េចទេពេលឮអញ្ចឹងគ្រាន់តែបញ្ជាក់ថាខ្ញុំអត់ស្រឡាញ់ស្រីស្រីទេគឺខ្ញុំស្រឡាញ់ប្រុសសុទ្ធសាធតែម្ដង
យ៉ាងណាមិញមហាជនរងចាំមើលថាតើរយៈពេល5ឆ្នាំទៀតស្នេហាស៊ូវីសាជាមួយនឹងលោកថូមីកាន់តែរឹងមាំថែមទៀតឬក៏អាចជន់ដានចាស់ចាប្រិមត្តទស្សនិកជននេះជាការកំណត់គោលដៅរបស់កញ្ញាស៊ូវីសាជាមួយនឹងគូស្នេហ៍របស់គាត់គឺលោកថូមីចាគឺរយៈពេល5ឆ្នាំទៀតគឺគាត់នឹងដឹកដៃគ្នាចូលរោងការយកគំរូតាមកញ្ញាអប់សុគន្ធកញ្ញាផងដែរចាយើងពុំតន់ដឹងថាតើរយៈពេល5ឆ្នាំស្នេហារវាងលោកថូមីនិងស៊ូវីសាអាចនឹងដឹកដៃគ្នាឬក៏មានភាពរង្គោះរង្គើយ៉ាងណានោះទេចាប៉ុន្តែនេះជាការតាំងចិត្តនៅពេលដែលមនុស្សពីរនាក់ស្រឡាញ់គ្នាដើម្បីអនាគតជាមួយគ្នាផងដែរសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់ប្រិយមិត្តទស្សនិកជនកុំភ្លេចជួយចុច Subscribe និងចុចរូបកណ្ដឹងផងណាដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់សូមអរគុណនិងសូមគោរពលា